បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមកគណៈភិនិដាយរៀននូវសំឡេងយកនៅព័ត៌មានកំសាន្តមួយទៀតក្រុមចំណងជើងថារូបថ្មីរបស់សុកស្រីនាងឆក់បេះដូងហ្វ្រេមមិនស្ទើបាទខ្ញុំគាត់មកតាមដានកំសាន្តនៃព័ត៌មានតែម្ដងប៉ប្រិមិត្តច្បាស់ជាបានស្គាល់រួចមកហើយអំពីកញ្ញាសុកស្រីនាងដែលទើបតែចូលក្នុងផលិតកម្មរស្មីហុំមាសមិនបានប៉ុន្មានក៏ទទួលបានភាពល្បីល្បាញមិនណត់ ប៉ុន្តែទោះបីអ្នកនាងមិនមានភាពជោគជ័យនៅក្នុងរឿងស្នេហាក៏ដោយតែបើងាកមកមើលលើវិស័យសិល្បៈវិញបាទអ្នកនាងកាន់តែមានទីផ្សារក្នុងសិល្បៈច្រើនមិនថាការងារតាមខេត្តឬការងារតាមកម្មវិធីផ្សេងៗបាទសុទ្ធសឹងតែអ្នកនាងមានវត្តមាននៅទីនោះដោយមានការងារច្រើនយ៉ាងណាក៏អ្នកនាងនៅតែមានសម្រស់គួរឲ្យទាក់ទាញដដែលបាយណាមិញថ្មីៗនេះអ្នកនាងសុកស្រីនាងបានបាទ ត្រូវបានក្រុមហ៊ុនរស្មីមាសអញ្ជើញឲ្យធ្វើជាគណៈកម្មការក្នុងកម្មវិធី Cambodian Idol Junior បាទពីមួយអាទិត្យទៅមួយអាទិត្យការលេងស្ទីលនិងការតុបតែងខ្លួនរបស់អ្នកនាងមើលទៅកាន់តែស្រស់ស្អាតបាទប្លែកភ្នែករាល់សប្តាហ៍បាទដោយបានឆក់យកបដងពីបាទកំឡោះកំឡោះគ្រប់គ្នាជាពិសេសគឺរូបថតថ្មីៗដែលទើបបង្ហោះនេះតែម្ដងបាទ បាទសម្រាប់ព័ត៌មានកំសាន្តមួយនេះបាទរីនូសូមជម្រាបជូនត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសូមជម្រាបលា